រោគសំឡេងបែបនេះយូរហើយអាយុតើបតែ12ឆ្នាំសោះហឹមចាន់យូស្វេដាក់មួយបតនេះឡើងឆ្វាយទៅឲ្យគណៈកម្មការបីបានដណ្ដើមគ្នាផ្អើលពេញឆាកតន្ត្រីបងប្អូនជាទីគោរពរាប់អានយើងងាកមកមើលកម្មវិធីប្រឡងចម្រៀងកុមារលំដាប់ថ្នាក់ពិភពលោក The Voice Kids Cambodia បានឈានមកដល់សប្តាហ៍ទី3នៅក្នុងវគ្គ The Blind Audition នេះយើងងាកមកមើលបែកធៀបសុតតើល្អល្អ ដែលប្រគួតនៅក្នុងរាត្រីយប់ថ្ងៃសៅរ៍ដែលបង្កឲ្យមានការចាប់អរំយ៉ាងខ្លាំងនៅក្នុងសកម្មភាពមួយនេះយើងញញឹមមកមើលប៉ៃកភិបយូស្វេដែលជាប៉ៃកភិបម្នាក់នៅក្នុងចំណោមប៉ៃកភិបជាច្រើនអ្នកដែលត្រូវបានគណៈកម្មការ 3. ប៊ូតុងជ្រើសរើសយកពួកគេនឹងដំដើមយ៉ាងស្វិតស្វាងតែជាចុងក្រោយយូស្វេបានជ្រើសរើសអ្នកនាងអុកសុគន្ធកញ្ញា ដើម្បីបង្រៀនបង្រៀនខ្លួនទៅវគ្គបន្ទរបន្ទាប់ទៀតដូច្នោះកុំអោយប្រិយមិត្តរបស់យើងរង់ចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតកម្មវិធីប្រកួតជំនៀងកម្រិតថ្នាក់ពិភពលោកនិងសម្រាប់កុមារកុមារដែលមានសមលែងល្អមានសមលែងពីរសតែមិនដឹងបញ្ជាក់សមត្ថភាពនៅទីណាផលិតកម្មរ asm ័យហងមៀក៏ដូចជាទូរទស្សន៍ហងមៀ គាត់បានផ្ដល់ឱកាសសម្រាប់យុវជនយុវនារីកុមារាកុមារីដែលមានសមលែងល្អដើម្បីមកបញ្ចេញសមត្ថភាពរបស់ខ្លួននៅលើឆាកតន្ត្រីចំពោះមុខមហាជននៅកញ្ចក់ទូរទស្សន៍និងចំពោះមុខគណៈកម្មការដែលមានបុគ្គលវិសោធច្រើនឆ្នាំចំនួន3អ្នកអ្នកនាងអុកសុគុនកញ្ញាអ្នកនាងសុគុននីសានិងលោកហ្សូណូនៅក្នុងនោះផងដែរការបញ្ចេញសមត្ថភាពរបស់យូស្វេ បាទជាធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងជាមួយនឹងសំឡេងពិរោះដ៏ករអួនករអៅធ្វើឲ្យគណៈកម្មការ3នាក់ចត់យកព្រមព្រមគ្នារហូតដល់មានការដណ្ដើមគ្នាទៅវិញទៅមកប៉ុន្តែដោយសារតែអ្នកនាងអុកសុគន្ធកញ្ញាចេះយុទ្ធសាស្ត្រផ្លូវចិត្តច្រើនជាងអ្នកនាងបានលើកយូស្វែដាក់នៅលើកៅអីគណៈកម្មការរបស់ខ្លួនរួចអង្គុយនៅខាងមុខ នឹងឲ្យយូស្វេននឹងច្ររើប៉ុន្តែធ្វើឲ្យយូស្វេពិបាកទើចាត់ថាมันដឹងច្ររើអ្នកណាពីព្រោះថាแหนនាងអកសុគនកញ្ញាធ្វើល្អចំពោះខ្លួនយូស្វេក៏បានច្ររើแหนនាងអកសុគនកញ្ញាមកធ្វើជាគ្រូបង្រឹករបស់ខ្លួនទី3ធ្វើដំណើរទៅកាន់វគ្គបន្តបន្ទាប់ទៀតរហូតឈានដល់វគ្គដណ្ដាមពៀនជាដាំ សូមជម្រាបផងដែរថាកម្មវិធីប្រឡងចម្រៀងកម្រិតថ្នាក់ពិភពលោក The Voice Kids បានឈានមកដល់វគ្គ The Blind សប្តាហ៍ទី3ហើយនៅក្នុងវគ្គ The Blind សប្តាហ៍ទី3នេះពតជាបង្កឲ្យមានការចាប់អារម្មណ៍ជាមួយនឹងបែកពីភាពជើងខ្លាំងដែលមានសម្ដែងល្អល្អពីរួមពីរួមកំប៉ុន្តែប្រគួតប្រចែងគ្នានៅលើឆាកដ៏អស្ចារ្យមួយនេះដូចចំណោមព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like